នៅឯខាងខេត្តសៀមរាបដែលជាខេត្តមួយតាក់ទាញភ្ញៀវទេសចរយ៉ាងច្រើនកន្លងទៅហើយក្នុងនោះដែរក្នុងការឈប់សម្រាកនៅពេលថ្ងៃខាងមុខអាជ្ញាធរខេត្តក៏បានត្រៀមលក្ខណៈរួចរាល់ផងដែរដើម្បីទទួលភ្ញៀវទេសចរទៅលេងកំសាន្តច្រើននិងទទួលបានផាសុកភាពក៏ដូចជាសុវត្ថិភាពទាំងឡាយនោះបាទអភិបាលខេត្តសៀមរាបបានលើកឡើងឲ្យថាវិធានសុវត្ថិភាពទេសចរនៅក្នុងដំណាក់កាល COVID-19 គឺជាកត្តាសំខាន់បាទសម្រាប់ការសម្រេចចិត្តដោយប្រុងប្រយ័ត្នក្នុងការរៀបចំនៅកម្មវិធីកំសាន្តនៅក្នុងថ្ងៃឈប់សម្រាកសងឡើងវិញថ្លែងក្នុងអង្គសិក្ខាថ្លែងនៅក្នុងអង្គសិក្ខាសាលាម្ដងដាជន់មង្គលដើម្បីជំរុញអនុវត្តនៅវិធានសុវត្ថិភាពទេសចរសម្រាប់មូលដ្ឋានអាជីវកម្មទេសចរនៅក្នុងដំណាក់កាលវិបត្តិជំងឺ COVID-19 នៅឯសាលាខេត្តសៀមរាបនាថ្ងៃទី6ខែសីហាម្សិលមិញអភិបាលខេត្តសៀមរាបឯកឧត្តមទៀសសីហាបានលើកឡើងថាស្ថិតក្នុងស្ថានភាពនាពេលបច្ចុប្បន្នវិបត្តិជំងឺឆ្លង COVID-19 បានធ្វើឲ្យមានផលប៉ះពាល់យ៉ាងខ្លាំងដល់សេដ្ឋកិច្ចសកលក៏ដូចជាសេដ្ឋកិច្ចជាតិក្នុងនោះវិស័យទេសចរបានរងផលប៉ះពាល់ធ្ងន់ធ្ងរជាងគេសម្រាប់នៅក្នុងខេត្តសៀមរាបប្រតិបត្តិការបម្រើសេវាកម្មនៅក្នុងវិស័យនេះរួមទាំងប្រជាពលរដ្ឋដែលអាស្រ័យផលដោយប្រយោលពីវិស័យទេសចរផងដែរនោះបានជួបបញ្ហាជាច្រើននៅក្នុងជីវភាពរស់នៅប្រចាំថ្ងៃនោះហើយយោងតាមស្ថានភាពធូរស្បើយនាពេលបច្ចុប្បន្នដើម្បីជំរុញចលនាកំសាន្តទេសចរនៅក្នុងស្រុករដ្ឋបាលខេត្តបានសហការជាមួយនឹងសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តសៀមរាបដោយរៀបចំទទួលភ្ញៀវទេសចរពីបណ្ដាខេត្តផ្សេងៗមកលេងកម្សាន្តនៅក្នុងខេត្តសៀមរាបនៅក្នុងឱកាសថ្ងៃឈប់សម្រាកសងខាងមុខចាប់ពីថ្ងៃទី17ដល់ថ្ងៃទី21ខែសីហានៃឆ្នាំ2020ដោយមានកម្មវិធីកម្សាន្តជាច្រើនផងដែរទន្ទឹមនឹងការរៀបចំកម្មវិធីកម្សាន្តនេះវគ្គបណ្ដុះបណ្ដាលជំរុញការអនុវត្តនៅវិធានសុវត្ថិភាពទេសចរគឺពិតជាមានសារៈសំខាន់ដោយផ្ដើមចេញពីការអនុវត្តរបស់ប្រតិបត្តិការទេសចរនិងការចូលរួមរបស់ប្រជាពលរដ្ឋសម្រាប់ការកំសាន្តក្នុងដំណាក់កាលនៃវិបត្តិជំងឺ COVID-19 នៅក្នុងបទបង្ហាញនោះដែរអាយដាំគឹមសរៃរតន៍អគ្គលេខាធិការរងនៃគណៈកម្មាធិការជាតិវិទ្យាល័យទីក្រុងស្អាតនិងជាប្រធាននាយកដ្ឋានគ្រប់គ្រងសេវាកម្មស្នាក់នៅទេសចរនិងមហោបាហារនៃក្រសួងទេសចរស្ដីអំពីវិធានសុវត្ថិភាពទេសចរបានបង្ហាញនៅដំណ័យខ្ពស់លើការងារប្រយុទ្ធប្រឆាំងជំងឺ COVID-19វិធានសុវត្ថិភាពនេះគឺជាដំណើររួមគ្នារវាងវិស័យទេសចរនិងវិស័យសុខាភិបាល